សាលាខេត្តស្ទឹងត្រែងកាលពីថ្ងៃទី20សីហាឆ្នាំនេះបានបើកកិច្ចប្រជុំផ្សព្វផ្សាយក្នុងគោលដៅធានាឲ្យការគ្រប់គ្រងធនធានធនជលផលប្រកបដោយប្រសិទ្ធភាពបាទនៅក្នុងឱកាសនោះលោកមុំសារឿនអភិបាលរងខេត្តស្ទឹងត្រែងបានថ្លែងថាជំនាញរដ្ឋបាលជលផលនិងបរិស្ថានត្រូវតែចុះអប់រំដល់ប្រជាពលរដ្ឋដើម្បីឲ្យពួកគាត់យល់ច្បាស់និងចែកឲ្យដាច់ចំពោះឧបករណ៍នេសាទដែលអាចប្រើបាននិងឧបករណ៍នេសាទល្មើសច្បាប់លោកបញ្ជាក់ថាពិសេសក្នុងរដូវបិទនេសាទនេះមន្ត្រីជំនាញពាក់ព័ន្ធទាំងអស់ត្រូវតែចុះល្បាតតាមដងទន្លេឲ្យបានញឹកញាប់ហើយត្រូវតែទប់ស្កាត់ឲ្យខាងតែបានការប្រើប្រាស់ឧបករណ៍នេសាទល្មើសច្បាប់ក្នុងនោះមានដូចជាបោកក្របីឆក់ក្តៅឆក់ត្រជាក់ដាក់ដាយនិងមងជាដើមហើយមន្ត្រីគប់ខិតពុករលួយជាមួយនឹងជនល្មើសឡើយក្នុងនោះលោកក៏បានជំរុញឲ្យមានការឃ្លាំមើលកាន់តែខ្លាំងនៅតំបន់រ៉ាមសាដែលជាតំបន់ពិសេសជាងគេក្នុងខេត្តស្ទឹងត្រែងសម្រាប់អភិរក្សត្រីពងកំពង់កូនមកជាការឆ្លើយតបលោកប៉ែនខុនឌីនាយករដ្ឋបាលជលផលបានលើកឡើងថាចំពោះតំបន់រ៉ាមសាមានសហគមន៍ការពារចំនួន17កំពុងប្រតិបត្តិការលោកថានឹងយកសេចក្តីណែនាំនេះទៅធ្វើការផ្សព្វផ្សាយជាសាធារណៈក្នុងពេលឆាប់ឆាប់ដល់សាសានុសិស្សប្រជាពលរដ្ឋនិងមន្ត្រីពាក់ព័ន្ធដទៃទៀតបាទដូចលោកមុំសរឿនក៏ថាជាពិសេសកំពុករលួយគប់ខិតជាមួយនឹងឈ្មោះដាក់បងដាក់ដៃដាក់អួនដាក់កលាញឹកអីហ្នឹងតែយើងពុករលួយជាមួយគេយើងស៊ីលួយគេយើងស្ងាត់តែឆឹងចឹងហ្មងបាទអញ្ចឹងទៅកុំឲ្យសោះប្រយ័ត្នមានរឿងដល់ជាប់ខ្លួនអារឿងពុករលួយហ្នឹងបាទ